សំណួរទី48តើអ្វីទៅជាក្រុមជំនុំចម្លើយក្រុមជំនុំគឺជាសហគមន៍ដែលព្រះជាម្ចាស់បានជ្រើសរើសនិងរក្សាទុកសម្រាប់ទ្រង់ដើម្បីប្រទានជីវិតអស់កលជានិច្ចដល់ពួកគេពួកគេមានការរួបរួមគ្នាដោយជំនឿដែលធ្វើឲ្យពួកគេស្រឡាញ់ទ្រង់ដើរតាមទ្រង់រៀនពីទ្រង់នឹងថ្វាយបង្គំព្រះអង្គជាមួយគ្នាព្រះជាម្ចាស់ចាត់សហគមន៍នេះឲ្យចេញទៅប្រកាសដំណឹងល្អនិងបង្ហាញអំពីនគររបស់ព្រះគ្រីស្ទដែលនឹងមកដល់តាមរយៈគុណសម្បត្តិនៃជីវិតរស់នៅរបស់ពួកគេជាមួយគ្នានិងតាមរយៈសេចក្តីស្រឡាញ់របស់ពួកគេចំពោះគ្នាទៅវិញទៅមក